បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែនិយមគាំទ្រសន្តាប់និងទស្សនាព័ត៌មានពី Channel ព័ត៌មានសិល្បៈបាទថ្ងៃនេះផងដែរខ្ញុំបាទមានព័ត៌មានសិល្បៈមួយចំនួនសម្រាប់ចែកជូនបងប្អូនបានសន្តាប់និងទស្សនាបាទដោយព័ត៌មានជាដំបូងនេះគឺមានចំណងជើងថាភូមិគ្រឹះថ្មីរបស់លោកជំទាវអុកញ៉ាអៀនសៀវមីគឺមានតម្លៃរហូតទៅដល់ជាង5លានដុល្លារឯណោះបាទតារា Facebook ដ៏ល្បីដែលទើបតែបានឡើងងារជាអុកញ៉ាបានរៀបចំពិធីក្រុងពេលីបុកគ្រឹះយ៉ាងអធិកអធមនៅជិតក្រែនភ្នំពេញដោយមានវត្តមានថ្នាក់ដឹកនាំនិងភ្ញៀវកិត្តិយសយ៉ាងច្រើនកុះករបានចូលរួមកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2020ភូមិគ្រឹះនោះត្រូវបានអះអាងថាគឺមានតម្លៃរហូតទៅដល់ជាង5លានដុល្លារឯណោះនិងគ្រោងប្រើពេលសាងសង់រហូតទៅដល់18ខែទើបរួចរាល់បាទដោយឡែកនៅពេលល្ងាចក៏មានពិធីជប់លៀងអបអរគ្រប់ងារជាអុកញ៉ាប្រមាណជាង50តុកនៅមជ្ឈមណ្ឌលមង្គលលាភសែនសុខទល់មុខនឹងបូរីអូឃីដេ2004ផងដែរហ្វេនហ្វេនជាច្រើនបានស្ងោចសរសើរអ្នកនាងអៀនសៀវមីដែលនៅក្មេងសោះបានក្លាយជាបុគ្គលជោគជ័យគួរឲ្យសរសើរដោយជោគជ័យទាំងមុខជំនួញទាំងស្នេហានិងការកសាងកិត្តិយសនៅក្នុងសង្គមអ្នកនាងកាន់តែទទួលបាននូវការចាប់អារម្មណ៍បន្ទាប់ពីបានคล้ายជាអុកញ៉ាហើយគឺជាអុកញ៉ាវ័យក្មេងសម្បូរទ្រព្យដែលខុសពីបកគលខ្លះមានតែគរមងាជាអុកញ៉ាប៉ុន្តែមិនសូវស្ដុកស្ដំដោយទ្រព្យសម្បត្តិនោះទេអ្នកនាងកាន់តែធ្វើឲ្យមានការភ្ញាក់ផ្អើលទ្វេដងបន្ទាប់ពីពិធីធ្វើបាត់ក្រុងពលីបុកគ្រឹះសាងសង់ភូមិគ្រឹះដែលមានតម្លៃរហូតទៅដល់ជាង5លានដុល្លារនៅក្នុងរាជធានីភ្នំពេញចំថ្ងៃខួបកំណើតតែម្ដងក្នុងថ្ងៃប្រកាសសាងសង់ផ្ទះនោះអ្នកនាងក៏ចំណាយលុយមិនតិច10000ដុល្លារផងដែរធ្វើពិធីខួបកំណើតពេលល្ងាចដើម្បីអបអរគ្រប់មងាជាអុកញ៉ារបស់នាងផងដែរពិធីពេលល្ងាចរបស់លោកជំទាវអុកញ៉ាសៀវមីក៏បានក្រងនឹងឈុតបុរាណខ្មែរយ៉ាងតាក់ភ្នែកធ្វើឲ្យភ្ញៀវចូលរួមលន់មាត់សរសើរគ្រប់គ្នាហើយពួកគេបាននិយាយថារៀបចំគឺចង់ស្មើមង្គលការធំមួយទៅហើយព្រោះចំណាយរហូតទៅដល់ខ្ទង់10000ដុល្លារឯណោះបាទសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅជួបនឹងស្ដាប់នៅព័ត៌មានជាបន្តទៀតបាទសម្រាប់ព័ត៌មានទី2នេះមានចំណងជើងថាតារាចម្រៀងសុកស្រីនាងមិនពិបាកក្នុងការចាប់ងារជាជំទាវអ្នកមេម៉ាយគ្មានកូនមួយគ្រាប់គឺតារាចម្រៀងសុកស្រីនាងហាក់ស្ងប់ស្ងាត់នៅក្នុងរដូវ COVID-19 នេះនាងមិនសូវចេញមុខចេញមាត់ដោយកាលពីមុនទៀតឡើយស្របពេលដែលអតីតប្តីកំពុងរស់នៅយ៉ាងមានសុភមង្គលជាមួយនឹងប្រពន្ធកូនថ្មីទោះជាយ៉ាងណាគេពិបាកក្នុងការជឿថាតារាចម្រៀងសុកស្រីនាងនៅទុកបេះដូងឲ្យនៅទំនេរបើទោះជាតាំងពីធ្លាក់ខ្លួនមេម៉ាយ10ឆ្នាំក៏សុកស្រីនាងមិនដែលបណ្ដើរសង្សារថ្មីជាចំហម្ដងណាឡើយប៉ុន្តែការប្រឹងលាក់មុខលាក់មាត់ម្ចាស់ចិត្តថ្មីនេះអ្នកខ្លះក៏បានយល់ស្របទៅនឹងអតីតប្តីរបស់តារាចម្រៀងស្រុកស្រីនាងដែលបាននិយាយថាអ្នកចង់ធ្វើប្តីតារាចម្រៀងរូបនេះគឺទាល់តែជាអ្នកធំមានតែអ្នកចម្រៀងស្រុកស្រីនាងតែម្នាក់គត់ដែលលែងប្តីអស់10ឆ្នាំទៅហើយប៉ុន្តែនាងបានព្យាយាមលាក់បាំងគូស្នេហ៍ថ្មីចិត្តឆឹងតែម្ដងមិនដែលបណ្ដាលគូស្នេហ៍ថ្មីជាចំហម្ដងណានោះទេស្របពេលដែលតារាផ្សេងៗទៀតបានคล้ายជាអ្នកមេម៉ាយដូចនាងដែរដូចជាអ្នកនាងចនច័ន្ទលក្ខិណាអ្នកនាងមេងកៅពេជ្ជដាអ្នកនាងកៅនិសាអ្នកនាងពេជ្រសុភាអ្នកនាងសុកសមាវតីជាដើមម្នាក់ម្នាក់គឺសុទ្ធតែមានម្ចាស់បេះដូងរៀងៗខ្លួនអស់ទៅហើយចម្លែកអីតែតារាចម្រៀងសុកស្រីនាងម្នាក់ទៅវិញនាងមិនដាច់ចិត្តបណ្ដើឬក៏បង្ហាញមុខគូស្នេហ៍ថ្មីជាដាច់ខាតតែម្ដងពលគឺលក្ខចិត្តឆឹងសូម្បីតែទៅច្រៀងតាមប៉ុស្តិ៍ទូរទស្សន៍និងតាមបណ្ដាខេត្តក៏នាងមិនយកសង្សារទៅគៀកកើយគ្នានោះទេតារាចម្រៀងសុកស្រីនាងមិនដែលនិយាយពីរឿងគូស្នេហ៍ថ្មីឡើយប៉ុន្តែនាងធ្លាប់បានឲ្យដឹងថាអតីតប្តីរបស់នាងគឺលោកស៊ីសុវត្ថិមានគ្រួសារថ្មីដែរតែនាងមិនខ្វល់នោះទេការប្រឹងបិទមុខមាត់ប្រុសស្នេហ៍ថ្មីនេះត្រូវបានគេសង្ស័យថាមកពីអនាគតស្វាមីរបស់នាងគឺជាមន្ត្រីធំល្បីឈ្មោះនិងខ្លះទៀតសង្ស័យថាបុរសម្នាក់នោះមិនមែននៅទំនេរបានជាតារាចម្រៀងសុកស្រីនាងមិនហ៊ានបណ្ដាលដូចជាគេខណៈដែលលោកស៊ីសុវត្ថិដែលជាអតីតប្តីរបស់នាងគឺបានគូសកំណត់រួចជាស្រេចទៅហើយថាប្រុសដែលអាចធ្វើជាប្តីតារាចម្រៀងសុកស្រីនាងបានគឺទាល់តែម្នាក់នោះមានអំណាចឬក៏ជាមន្ត្រីធំនិងមានលុយទើបអាចទៅរួច
្រសិនបើអ្វីៗដោយលោកស៊ីសុវត្ថិបានដៅមែននោះប្រកាសជាសុកស្រីនាងអាចនឹងคลายទៅជាជំទាវនៅពេលខាងមុខជាមិនខានឡើយព្រោះនាងនឹងបានប្តីជាមន្ត្រីធំប៉ុន្តែគេមិនដឹងថាតើនាងជាជំទាវលាក់មុខឬក៏ជាជំទាវចំហប្រសិនបើស្វាមីនាងជាអ្នកធំមែននោះព្រោះថាការសាងស្នេហ៍លាក់លៀមទាំងឡាយណារបស់តារាល្បីៗគឺជាមុខសញ្ញានៃការតាមដានរបស់មហាជនហើយភាគច្រើនតារាមិនហ៊ានបញ្ចេញមុខប្តីនោះអាចមកពីការរងសម្ពាធពីគូស្នេហ៍តែម្ដងថ្វីត្បិតតែតារាចម្រៀងសុកស្រីនាងអាចនឹងកំពុងសម្លឹងមើលងាយជាជំទាវក្តីប៉ុន្តែកន្លងមកតារាចម្រៀងរូបនេះមិនដែលមានអង្គរៈតាមហែហោមឡើយគឺនាងច្រើនតែជិះរថយន្តតែម្នាក់ឯងឬជាមួយប្អូនប្រុសរបស់នាងនៅក្រៅឆាកតែម្ដងគេថាជំរឹះតិចតួចបំផុតដែលស្រីនាងអាចនឹងជ្រើសរើសគូស្នេហ៍ថ្មីជាអ្នកសិល្បៈម្ដងទៀតព្រោះតែតារាចម្រៀងរូបនេះមិនចង់ដំបៅបេះដូងម្ដងទៀតនោះទេហេតុនេះហើយបានជានាងមិនចង់ឈឺជាលើកទី2ឡើយអញ្ចឹងហើយបានជាការយកប្តីជាមន្ត្រីធំនៅតែជាជំរឹះរបស់តារាចម្រៀងសុកស្រីនាងដដែលសុកស្រីនាងបានរៀបការជាមួយនឹងលោកស៊ីសុវត្ថិកាលពីថ្ងៃទី17ខែមិនិនាឆ្នាំ2010ហើយក៏បានលែងលះគ្នាវិញដោយគ្មានកូនមួយគ្រាប់ឡើយក្រោយពីបានរួមរស់ជាប្តីប្រពន្ធមិនដល់មួយឆ្នាំផងទោះជាយ៉ាងណាក្រោយធ្លាក់ខ្លួនជាស្រីមេម៉ាយ10ឆ្នាំនោះអ្នកនាងសុកស្រីនាងដែលនៅតែមានរូបសម្រស់លេចត្រដែតនោះនាងមានជំរឹះស្នេហ៍កាន់តែច្រើនហើយក្នុងនោះការឆក់យកតំណែងជាជំទាវមិនមែនជាការពិបាកឡើយសម្រាប់តារាចម្រៀងរូបនេះប្រសិនបើតារាចម្រៀងរូបនេះចង់តាំងចិត្តមែននោះប៉ុន្តែចាប់តាំងពីការរស់នៅជាស្រីមេម៉ាយរងាកាយាមួយទសវត្សរ៍មកនេះនៅមិនទាន់មានដំណឹងថាអ្នកមេម៉ាយស្រស់រូបនេះនឹងចូលរោងការជាលើកទី2ឡើយបាទសម្រាប់ព័ត៌មានទី2នេះខ្ញុំបានសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនានាំអរំបងប្អូនទាំងអស់គ្នាទៅជួបនឹងស្ដាប់នៅព័ត៌មានទី3ជាបន្តទៀតដែលព័ត៌មានទី3នេះមានចំណងជើងថាក្តៅស្លឹកត្រចៀកពិធីការនីពេជ្រសរីរតទ្រាំលែងបានប្រលះស្ត្រីមួយរូបរឿងបរិហាកេរឈ្មោះនាងអ្នកនាងពេជ្រសរីរតពិធីការនីដែលមួយរយៈពេលចុងក្រោយនេះកាន់តែលេងខ្លួនឆាតឆាយនិងមានរូបសម្រស់ស្រស់សោភាហាក់ក្តៅស្លឹកត្រចៀកខ្លាំងរហូតទប់លែងជាប់បានផ្ញើសារទៅកាន់ស្ត្រីមួយរូបឲ្យបញ្ឈប់ការបរិហាកេរឈ្មោះរបស់នាងបើមិនដូច្នោះទេនាងនឹងលាតត្រដាងការពិតដែលស្ត្រីរូបនេះបានជំពាក់លុយគេពំប្រមសងតាមរយៈសំណេររបស់អ្នកម្ដាយកូនពីរដែលមិនធ្លាប់បានបង្ហោះមុខស្វាមីសោះនោះអ្នកនាងពេជ្រសិរីរតបានបង្ហោះរូបភាពនៃកាបូបដៃនិងស្បែកជើងនឹងសារលើបណ្ដាញសង្គមនារាត្រីថ្ងៃទី9ខែកញ្ញាហើយសំណេររបស់នាងអាចឲ្យអ្នកគាំទ្របានដឹងថាស្ត្រីរូបនោះមិនមែនជាអ្នករស់នៅស្រុកខ្មែរឡើយតែយ៉ាងណាមិញពិធីការនីដែលនិយមសម្ញែងដើមទ្រូងរូបនេះមិនបានបញ្ចេញអត្តសញ្ញាណស្ត្រីរូបនោះឡើយអ្នកនាងពេជ្រសិរីរតដែលបង្ហោះសារមានលក្ខណៈព្រមានទៅស្ត្រីរូបនោះមានខ្លឹមសារទាំងស្រុងថាមួយរយៈនេះខ្ញុំឮអ្នកសិល្បៈទាំងប្រុសទាំងស្រីទាំងផ្ទើយទៅសំដាយនៅក្រៅប្រទេសត្រឡប់មកវិញប្រាប់ខ្ញុំច្រើនគ្នាថានាងមេសផនិយាយបរិហាកេរឈ្មោះខ្ញុំក្នុងន័យពន្លើសបន្ទាបបន្ថោកខ្ញុំសូមប្រាប់នាងឯងជាលើកចុងក្រោយថាឈប់ដើរនិយាយបង្ខូចខ្ញុំឈប់ដើរថាខ្ញុំសូមអង្វរទៅស្នាក់នៅផ្ទះនាងឲ្យលុយចាយសុទ្ធតែទាំង $10,000ខុសពីការពិតនោះខ្ញុំលែងទុកមុខទុកមាត់ឲ្យនាងហើយតើនាងចង់ឲ្យខ្ញុំបង្ហាញរូបរាងដែលគេចោះទស្សនាវដីជំពាក់ថ្លៃកាបូបគេមិនសងគ្រានោះទេនាងចាំទេហើយអ្នកនៅស្រុកខ្មែរផ្ដាំឲ្យយកលុយគេបកសងផងគេនឹងចាំទទួលនៅប្រលានយន្តហោះជាមួយនឹងកម្រងផ្កាលេខ8វគ្គទី1បើមិនប៉ះខ្ញុំខ្ញុំក៏មិនប៉ះនាងបើចង់ខ្ញុំក៏កំដរជុំវិញសារខាងលើក៏មានអ្នកគាំទ្រនិងមិត្តភ័ក្តិរបស់ពិធីការនីរូបនេះសួរចង់ដឹងអំពីអត្តសញ្ញាណពិតប្រាកដរបស់ស្ត្រីដែលនាងបានសរសេរឈ្មោះកាត់ថាសោភនោះជាខ្លាំងណាស់តែអ្នកនាងពេជ្រសិរីរតថាមិនទាន់ចង់ឆ្លើយតបឲ្យដឹងនោះទេបាទសម្រាប់ព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់ក៏ដូចជាការគាំទ្រព័ត៌មានចេញពី Channel ព័ត៌មានសិល្បៈក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរបាទសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា